រឿងប្តីប្រពន្ធមាត់ដាច់នីឆុចនាងភឹមគឺជាប្តីប្រពន្ធមាត់ដាច់ជាទីបំផុតនៅក្នុងភូមិមួយនៅទីនោះគ្មាននរណាចូលចិត្តពួកគេឡើយដោយសារតែអ្នកទាំងពីរចូលចិត្តនិយាយរឿងអាក្រក់អាក្រក់របស់អ្នកដតីជាការកំសាន្តសប្បាយទៅវិញរហូតដល់អ្នកខ្លះចង់ប្តឹងឡើងដល់តុលាការទៀតផងប៉ុន្តែនឹកឃើញថាអ្នកភូមិជាមួយគ្នាហើយវាជារឿងមិនសូវជាធំដុំណាស់ណាគេក៏មិនប្តឹងប្តល់អ្វីដែរប៉ុន្តែការនេះធ្វើឲ្យនីឆុចនឹងនឹងភឹមបានចិត្តរឹតតែដើរហាស្តីអាក្រក់ឡើងអាក្រក់ឡើងពេញភូមិតែម្ដងតាឈឿដើរទៅណាមកណាមិនក៏មុខស្លេកស្លាំងដូចចង់ស្លាប់អញ្ចឹងអីអាឆុចនេះអីក៏សម្ដីអាក្រក់ខ្លាំងម្ល៉េះអញមានចង់ស្លាប់ឯណាបងនិយាយខុសហើយគាត់មិនមែនចង់ស្លាប់ទេគឺចិត្តស្លាប់នឹងណាបងមិនមើលអាយុគាត់ទៅចាស់ចំណាស់នេះទៅហើយតើគាត់រស់បានប្រហែលឆ្នាំទៀតហេងសយនឹងមិនដល់កន្លះឆ្នាំទៀតផងនាងពុំមិនក៏នាងនិយាយបែបនេះសម្ដីពួកឯងទាំងពីរនេះមិនក៏អាក្រក់អាក្រៃខ្លាំងម្ល៉េះតើអើយតាពួកខ្ញុំនិយាយតាមត្រង់តើគេថាសម្ដីពិតពិបាកស្ដាប់តាគួរតែរៀនទទួលស្ដាប់ពាក្យពិតខ្លះទៅចាស់ហើយនៅចង់ស្ដាប់ពាក្យពីរោះពិសាចង់ឲ្យគេកុហកទៀតមែនទេឬក៏ចង់ឲ្យពួកខ្ញុំពីរអ្នកប្ដីប្រពន្ធនេះនិយាយកុហកតាឲ្យតានឹងអាយុវែងតានឹងនៅក្មេងអូយខ្ញុំនិយាយមិនកើតទេខ្ញុំខ្លាចបាបអញ្ចឹងហើយពួកខ្ញុំពីរអ្នកប្ដីប្រពន្ធនេះនិយាយអ្វីដែរជាការពិតតែប៉ុណ្ណោះមិនមែនហៅថាការពុតស្អីទេនេះគេហៅថាមាត់ដាច់មាត់ចង្រៃនិយាយមិនចេះគិតមុខគិតក្រោយមិនចេះគិតពីអារម្មណ៍របស់គេពួកឯងនេះណាទំលាប់អាក្រក់បែបហ្នឹងបានអ្នកភូមិគេស្អប់គ្រប់គ្នាគ្មានអ្នកណាគេចូលចិត្តពួកឯងនោះទេមួយថ្ងៃមួយថ្ងៃដល់និយាយពីរឿងគេអាក្រក់រហូតហើយតើអើយតាតាចាស់ហើយហើយក៏ចិត្តស្លាប់ពិតមែនហើយឲ្យពួកខ្ញុំនិយាយថាយ៉ាងម៉េចតារស់នៅបានប្រហែលឆ្នាំទៀតមិនដល់5ឆ្នាំទៀតផងបើខ្ញុំនិយាយថាចិត្តស្លាប់តើវាមានអីខុសបើសិនជាតានៅក្មេងទៅហើយខ្ញុំនិយាយថាចិត្តស្លាប់ថាខ្ញុំនឹងដាក់ទំនាយប៉ុន្តែនេះមិនមែនទេជាច្បាប់ធម្មជាតិគេថាកើតចាស់ឈឺស្លាប់តាគួរតែរៀនទទួលស្គាល់ឲ្យហើយទៅកុំចេះមកថាហាស្តីឲ្យខ្ញុំបែបនេះនោះវាមិនល្អទេណាតាពិតមែនហើយពួកខ្ញុំពីរអ្នកប្តីប្រពន្ធនេះណានិយាយអ្វីដែរជាការពិតតែប៉ុណ្ណោះមិនដែរជាបំភ្លៃបំភ្លើសអ្វីនោះទេប៉ុន្តែផ្ទុយទៅវិញបែរជាគ្រប់គ្នាគេមិនសូវចូលចិត្តគេរើសអើងទៅវិញចូលចិត្តណាស់ស្ដាប់ពាក្យកុហកភូតផលសរសើរលើកជើងអីហ្នឹងអូយនិយាយពីថាសបោអ្នកចូលចិត្តគ្រាន់តែគេនិយាយការពិតម្នាក់ម្នាក់ធ្វើជាស្អប់គិតទៅមនុស្សលោកយ៉ាងឥឡូវណាពិតជាចម្លែកណាស់មិនចង់ស្ដាប់ការពិតតែចូលចិត្តស្ដាប់ពាក្យកុហកអានេះមិនចង់ស្ដាប់ពួកឯងនិយាយគ្នាទៀតទេនិយាយយូរទៅនោមទៅឆ្លោះបានហើយអញទៅសិនហើយយាយរូននេះយាយឈរអីនៅទីនេះនឹងហើយចុះឯងមិនមើលយើងកំពុងតែឈរលក់ត្រីនឹងណាយីសួរយើងមិនបើកក្របភ្នែកមើលទេនាងស្លាប់ហើយយាយយាយចាស់ចំណាស់នឹងហើយនៅមកសម្លាប់ជីវិតគេទៀតនេះមិនព្រមតែកាន់សិលកាន់អីទេគេចំណាស់នឹងគេនាំគ្នាកាន់សិលនៅវត្តអស់ហើយតែយាយបែរជាមកលក់ត្រីទៅវិញនេះណានៅពេលស្លាប់ទៅប្រកាសចុះឋានៈរូបមិនខាន
ពិតហើយបងមិនមែនត្រឹមតែឋាននរកទេអាចនឹងឋាននរក18ជាន់ទៀតក៏មិនដឹងផងព្រោះថាគាត់នេះណាសម្រាប់សត្វរាល់ថ្ងៃអញ្ចឹងអូយបាបមួយថ្ងៃពីរមួយថ្ងៃកាន់តែជ្រៅទៅហើយពិតជាគួរអាណិតណាយាយរួនអើយអាកឆុចមីកំភំហេតុអីបានជាមាត់ចង្រៃឯកូនចង្រៃយ៉ាងនេះឯងចង់ដាក់ទំនីយើងមែនទេពួកឯងនេះទៅណាក៏ទៅយើងនេះមិនចង់និយាយជាមួយពួកឯងទេយាយយ៉ាខ្ញុំមិនបានដាក់ទំនីយាយអីទេប៉ុន្តែយាយប្រហែលជាមិនដែលស្ដាប់ធម៌ព្រះទេដឹងព្រះមានពុទ្ធដីកាថាការសម្លាប់ជីវិតអ្នកដតីណាគឺមានបាបធ្ងន់ណាអញ្ចឹងយាយសម្លាប់ជីវិតគេរាល់ថ្ងៃនេះណាប្រកបជាចុះឋាននរកមិនខានទេនេះបើយាយថាខ្ញុំនិយាយខុសទៀតប្រហែលជាយាយនឹងមិនដែលចូលវត្តហើយបានអីនឹងចូលវត្តទៅបងបើគាត់មួយថ្ងៃសប្បាយនឹងការសម្លាប់សត្វបែបនេះនោះគ្មានប៉ែណាមកស្វែងយល់ពីធម៌អានោះទេមិនមែនយើងមិនដឹងនោះទេធម៌ក៏យើងដឹងដែរប៉ុន្តែយើងក៏ត្រូវការចិញ្ចឹមជីវិតដែរយើងរស់នៅតែម្នាក់ឯងគ្មានកូនគ្មានចៅគ្មានប្តីបើយើងមិនខំប្រឹងរករបរចិញ្ចឹមជីវិតទេតើឲ្យយើងទៅធ្វើយ៉ាងម៉េចទៅយើងក៏ត្រូវការរស់នៅដែរណែបើយាយមិនដឹងទេចាំខ្ញុំជួយណែនាំប្រហែលជាយាយចាស់ហើយបានជាខួរក្បាលស្ពឹកបែបនេះចាំខ្ញុំនេះណាណែនាំមុខរបរមួយចំនួនឲ្យយាយទៅចោះមុខរបរដែលមិនមានអំពើបាបដូចជាការបេះបន្លែអីនោះហេតុអីបានជាយាយមិនទៅប្រកបរបរនឹងទៅចាំបាច់អីមកប្រកបរបរធ្វើត្រីលក់អញ្ចឹងដឹងទេថាវិបាកមែនហើយអូនបើមិនអញ្ចឹងទេណាទៅវត្តប៊ូធ្វើជាដូនជីទៅមានអាហារហូបស្រាប់មិនចាំបាច់ខ្វាយខ្វល់មិនចាំបាច់គិតហើយនេះមកសម្រាប់គេរាល់ថ្ងៃមើលចុះសូម្បីតែលក់ត្រីក៏មិនដែលស្មោះត្រង់ផងអូនឃើញទេត្រីខ្លះងាប់បាត់ទៅហើយហើយយកមកលក់ឲ្យគេដែរនេះណាបោកប្រាស់សុតសាតហើយពួកឯងនេះចាំជាភ្លើណាបើមិនដឹងទេកុំចេះតែនិយាយយើងនេះណាមិនបានរោស៊ីបោកប្រាស់អ្នកណានោះទេត្រីងាប់យើងលក់ដំណៃផ្សេងចំណែកឯត្រីរស់យើងលក់ដំណៃផ្សេងឯតើពួកឯងបើមិនដឹងទេកុំចេះតែនិយាយផ្ដេសផ្ដាសប្រយ័ត្នស៊ីមកកំបិតទៅវើយអូហូព្រះអើយគ្រាន់តែនិយាយមិនតិចមិនទួចសោះសិតតែរកាប់យើងមួយកំបិតបងគិតមើលចុះគាត់នេះណាពួកនឹងការសម្លាប់សត្វខ្លាំងពេករហូតដល់ភ្លេចខ្លួនថាខ្លួនឯងនេះចង់សម្លាប់មនុស្សទៀតអើយនរក់នឹងស៊ីក្បាលជាមិនខានទេយាយខ្ញុំនេះមិនចុះចិត្តសោះអូនាងរ៉ែតនាងនាងមកទិញត្រីដែរមែនទេមកត្រីស្រស់ស្រស់ល្អណាស់មានតូចមានធំឯងចង់យកមួយណាចាយាយយាយមានត្រីណាធំធំល្អទេថ្លឹងឲ្យខ្ញុំមកគីឡូ2គីឡូមកខ្ញុំនេះណាចង់យកទៅធ្វើម្ហូបឲ្យឆ្ងាញ់មាត់ម្ដងអូយនាងរ៉ែតអើយឯងក៏មកទិញកើតដែរឯងមើលចុះត្រីនេះណាស្អុយឲ្យកក្រកអើយធ្វើម្ហូបមិនឆ្ងាញ់នោះទេទៅទិញកន្លែងផ្សេងទៅគាត់នេះលក់ត្រីមិនល្អនោះទេមិនគួរណាឯងចំណាយប្រាក់មកទិញត្រីអញ្ចឹងទេត្រូវហើយនាងរ៉ែតមើលចុះត្រីគាត់ធំធំល្អណាស់ប៉ុន្តែកុំឃើញថាធំអញ្ចឹងថាល្អការពិតមិនមែនទេមិនមែនត្រីស្រែទេណាគឺសុទ្ធតែត្រីចិញ្ចឹមទាំងអស់ហ្នឹងអាត្រីចិញ្ចឹមគឺធំធំណាស់ហើយហូបទៅគ្មានឆ្ងាញ់អីទេហើយមើលចុះអាខ្លះងាប់បាត់ទៅហើយទៅទិញទៅប្រកាសជាហូបគ្មានជាតិទេនាងរ៉ែតឯងទៅទិញកន្លែងផ្សេងទៅកុំទិញគាត់អីអើយអាប្តីប្រពន្ធចង្រៃមួយគូនេះវាមកបំផ្លាញការរកលុយឯងបើសិនជាពោះឯងនិយាយការពិតយើងមិនសើក្តៅប៉ុន្មានទេអានេះនិយាយខុសពីការពិតយើងនេះពិតជាចង់កាប់ឯងឥឡូវខ្លាំងណាស់ទៅឆាប់ចេញពីកន្លែងយើងលក់ដូររកស៊ីទៅអូយប្រហែលជាអញ្ចឹងមែនហើយមើលចុះត្រីធំធំអញ្ចឹងមិននឹងអាចជាត្រីស្រែកាត់ទៅច្បាស់ជាត្រីចិញ្ចឹមច្រើនជាងខ្ញុំមិនទិញទេខ្ញុំមកទៅកន្លែងផ្សេងហើយ
ឈប់សិនឈប់សិននាងរ៉ែតណៃវាជាត្រីស្រ ாய் ប៉ិនមែនណាយើងមិនបានកុហកអែងទេអើយនាងរ៉ែតនេះក៏មិនចេះស្ដាប់ផែតផលជាទឿតាមពួកប្តីប្រពន្ធចាក់រុកនេះហេតាឈីវ៉ាហើយចុះដើរមកទីនេះតើមានកិច្ចការអ្វីទៅមើលទៅមុខដូចជាខឹងខ្លាំងណាស់អ៊ឺលោកមេភូមិមិនអោយខ្ញុំខឹងយ៉ាងម៉េចគឺអាឆុចនាងភឹមណាពួកគេនាំគ្នាដាក់ទំនីខ្ញុំថាខ្ញុំនេះជិតស្លាប់ហើយអាឆុចនាងភឹមទៀតហើយហើយចុះតាទៅស្ដាប់សម្ដីពួកគេធ្វើអីពួកគេនិយាយអបយោជន៍តែប៉ុណ្ណឹងឯងខ្ញុំនេះក៏ព្យាយាមគិតដែរមិនចង់និយាយជាមួយនឹងពួកគេនោះទេប៉ុន្តែគេចេះតែមករកខ្ញុំរហូតហើយតាមនិយាយជាមួយខ្ញុំដូចជាដាក់ទំនីខ្ញុំអញ្ចឹងអារម្មណ៍ខ្ញុំនេះណាឥឡូវនៅមិនស្ងប់នោះទេតាអើយតាបើតាមិនតន់នឹងឈឺផងតាភ័យអីក៏ភ័យខ្លាំងម្ល៉េះមិនជាបញ្ហាអីទេសុខភាពតានៅមាំមួនខ្លាំងណាស់នៅរាប់ឆ្នាំទៀតឯណោះហេងសួយណាខ្ញុំទៅមុនតាក៏មិនដឹងផងតាអើយកុំគិតអីច្រើនពេកចាំខ្ញុំទៅណែនាំបណ្ដៅពួកគេកុំឲ្យនិយាយបែបនេះទៀតអូយបើថាយល់ល្អចាប់ពួកគេដាក់គុកតែម្ដងទៅដល់និយាយរឿងអាក្រក់អាក្រក់ធ្វើឲ្យគេនេះមានអារម្មណ៍មិនល្អសោះតាចាប់មនុស្សចូលគុកមិនមែនជារឿងលេងសើចទេណានេះគ្រាន់តែជារឿងបន្តិចបន្តួចហើយតែចាប់គ្នាចូលគុកយ៉ាងម៉េចមិនអីទេខ្ញុំគ្រាន់តែណែនាំទៅបានហើយបងបងណែនាំពួកវាខ្លះទៅគុំឲ្យពួកវានៅសំណុកខ្លាំងពេកបើមិនអញ្ចឹងទេណាអ្នកភូមិនេះនាំគ្នាខឹងងប់ហើយថ្ងៃនេះណាប៉ិតជាហួសចិត្តដល់ហើយបងគ្រាន់តែពួកយើងនិយាយបន្តិចបន្តួចសោះម្នាក់និយាយពីខឹងក្រៀវក្រោតខ្លាំងនោះខ្លាំងដូចជាមានគំនុំជាមួយពួកយើងតាំងពីជាតិណាអញ្ចឹងគ្រាន់តែនិយាយការប៉ិតសោះត្រូវហើយអូនគេថាពាក្យប៉ិតរែងស្លែងល្វីងពឹសពលអ្នកខ្លះស្ដាប់មិនចូលទៅជាតិនោះទេតែបើសិនជាយើងនិយាយពាក្យបញ្ចូលវិញណាអូយគេប្រកាសជាលើកសរសើរនឹងជួចចិត្តយើងជាមិនខានទេប៉ុន្តែយើងកុំធ្វើជាមនុស្សបែបនោះអីមនុស្សនិយាយបញ្ចូលគេវាមិនល្អទេអូនយើងគួរតែនិយាយការពិតនិយាយទៀងត្រង់អញ្ចឹងទៅអូននេះណាមិនហ៊ាននិយាយពាក្យកុហកនោះទេអូននិយាយអ្វីដែលជាការពិតតែប៉ុណ្ណោះប៉ុន្តែម្នាក់ហាក់ដូចជាមិនចូលចិត្តសោះចូលចិត្តឲ្យពួកយើងនឹងនិយាយបញ្ចូលទៅវិញពិតជាចម្លែកខ្លាំងណាស់ត្រូវហើយអូនប៉ុន្តែថ្ងៃនេះបងក៏សប្បាយចិត្តណាស់ដែរតែធ្វើឲ្យពួកគេខឹងខ្លាំងណាត្រូវហើយបងខ្ញុំនឹកឃើញខ្ញុំក៏ចង់អស់សំណើចដែរនិយាយពីថាគ្រាន់តែឮតែពួកយើងនិយាយអញ្ចឹងភ្លាមណាអូយខឹងយើងខឹងខ្លាំងណាស់សឹងតែចាប់យើងហើយស៊ីសាច់ហត់ឈាមប៉ុន្តែមិនហ៊ានធ្វើអ្វីបានត្រឹមតែខំមាត់សង្កត់ចិត្តតែប៉ុណ្ណោះបងសង្ស័យថាថ្ងៃណាមួយគេលួចដុតផ្ទះយើងចោលទេអូនអើយបងហេតុអីបានជាបងឯងមកនិយាយពាក្យអស់នឹងអញ្ចឹងកុំមាត់ដាច់ខ្លាំងពេកប្រយ័ត្នតែគេមកដុតផ្ទះយើងមែនតែយើងបានផ្ទះឯណានៅទៅច្បាស់ជាទៅនៅវត្តជាមិនខានទេមែនហើយកុំនិយាយអីអាក្រក់ពីខ្លួនឯងអញ្ចឹងមិនល្អទេយើងត្រូវតែនិយាយរឿងល្អល្អលើកទឹកចិត្តខ្លួនឯងណាថ្ងៃក្រោយទៅពួកយើងនឹងក្លាយទៅជាអ្នកមានសិទ្ធិនៅក្នុងវិឡាដ៏ធំស្គមស្កាយត្រូវហើយបងក៏តែនិយាយពាក្យអស់នឹងអញ្ចឹងបានអូនណាពេញចិត្តណែអាដាមថ្ងៃនេះឯងមិនបាច់ទៅរែកទឹកទេទុកឲ្យយើងនេះជាអ្នកទៅរែកវិញព្រោះយើងចង់ហាត់ប្រាណឲ្យយឺតសរសៃម្ដងមួយថ្ងៃនៅផ្ទះអង្គុយគិតតែបញ្ជីពិតជាស្ពឹកខ្លួនខ្លាំងណាស់អុយមិនបានទេលោកច្វាយបើលោកច្វាយដណ្ដើមការងារខ្ញុំតើថ្ងៃក្រោយខ្ញុំមានអីធ្វើទៅ
អើអញមិនបានតរិចទឹករាល់ថ្ងៃណាគ្រាន់តែថ្ងៃនេះអញវាទំនេរចង់ហាត់ប្រាណបន្តិចនឹងណាចង់ធ្វើការងារវាយឺតសៃបន្តិចកុំឲ្យស្ពឹកស្ពុនខ្លាំងពេកបានហើយឯងធ្វើការងារអីផ្សេងទៅទុកឲ្យយើងនេះជាអ្នកទៅបាទបាទលោកច ਵਾ យអញ្ចឹងច ਵਾ យទៅតែថ្ងៃនេះទេណាហើយថ្ងៃស្អែកក៏មកដណ្ដើមការងារខ្ញុំឲ្យសោះខ្ញុំខ្លាចណាស់ខ្លាចថ្ងៃក្រោយទៅខ្ញុំអត់មានការងារអីធ្វើច ਵਾ យអត់ឲ្យខ្ញុំធ្វើការទៀតតើយ៉ាងម៉េចទៅយីអាដាមនេះយើងឯណាទៅចង់បញ្ឈប់ការងារឯងនោះឯងនៅជាមួយយើងមិនក្រោម10ឆ្នាំនោះទេហើយនៅសុកសុកទៅគិតអីបែបហ្នឹងអូខ្ញុំគ្រាន់តែនិយាយលេងតើលោកច ਵਾ យអើបានហើយនៅផ្ទះមើលមន់មើលគោមើលទាមើលកបីយើងទៅកិច្ចការងារឯងច្រើនណាស់ឆាប់ទៅធ្វើទៅប្រយ័ត្នយើងមកវិញធ្វើការងារទាំងអស់នោះមិនទាន់ហើយបាទលោកច ਵਾ យទទួលបញ្ជាងប់ហើយលោកសេដ្ឋីមិនក៏លោកមករៃទឹកអញ្ចឹងខ្លួនឋានៈជាសេដ្ឋីគ្រាន់តែអ្នកបម្រើក៏មិនហ៊ានប្រើដែរហេតុអីបានជាលោកសេដ្ឋីរីអីក៏រីដល់ម្លឹងអុយលោកសេដ្ឋីស្លាប់ទៅណាយកទ្រព្យទៅមិនបាននោះទេលោកសេដ្ឋីគួរតែចេះរៀនចាយប្រាក់ខ្លះទៅអូមិនមែនទេពួកឯងនេះយល់ច្រឡំហើយយើងមានអ្នកបម្រើយើងធ្វើហើយសម្រាប់កិច្ចការនេះនោះប៉ុន្តែដោយសារតែថ្ងៃនេះយើងចង់ហាត់ប្រានឲ្យវាយឺតសរសៃនឹងណាដោយសារមួយថ្ងៃគិតតែនៅក្នុងផ្ទះគិតតែបញ្ជីដូច្នេះហើយវាស្ពឹកស្ពន់ខ្លាំងពេកកុំឲ្យមានជំងឺវាមករួមរឹតខ្លួនប្រានច្រើនពេកអញ្ចឹងហើយត្រូវតែហាត់ប្រានខ្លះងប់ហើយលោកសិទ្ធីរិះថាមពេកទៅយល់លេះថាហាត់ប្រានមានសិទ្ធីបែបនេះណាស្រុកទេមិនរីចម្រើននោះទេបើមានទ្រពច្រើនម្លឹងហើយមិនហ៊ានចាយទ្រពនោះតើសេដ្ឋកិច្ចមិននឹងដើរទៅងប់ហើយបើអញ្ចឹងមែនណាលោកសិទ្ធីកុំធ្វើជាសិទ្ធីល្អជាងបើមានប្រាក់ហើយមិនចេះចាយអញ្ចឹងមកយកប្រាក់ទាំងអស់នោះណាយកមកឲ្យពួកខ្ញុំចាយមកបើលោកសិទ្ធីឯងមិនចេះនឹងចាត់ចែងផងហើយធ្វើជាសិទ្ធីដែរតែដូចជាមិនសូវឆ្លាតយ៉ាងម៉េចមិនដឹងទេត្រូវហើយអូនសិទ្ធីកំរិះអាចក្តាប់បែបនេះណាសំតែរលីទ្រពអស់ទេអូនគិតមើលទៅបងទ្រពចូលក្នុងផ្ទះខ្លួនឯងច្រើនណាស់ចំណែកឯអ្នកភូមិអ្នកស្រុកយើងណាមិនសូវមានប្រាក់ចាយនោះទេនោះប្រាក់កូននៅផ្ទះសិទ្ធីអស់ហើយហើយបើសិទ្ធីរិះមិនហ៊ានបញ្ចេញប្រាក់ផងតើពួកយើងមានប្រាក់ឯណាចាយអញ្ចឹងណាសំតែរលីទ្រពទេបើបានរលីទ្រពពេលណាគឺល្អពេលហ្នឹងហ៊ឺអាឆុចនាងភឹមមិនក៏ឯងនិយាយដាក់យើងបែបនេះយូយូទៅពួកឯងនេះកាន់តែប្រហើនទៅប្រហើនទៅហើយមិនស្គាល់ថាយើងនេះគឺជាសិទ្ធីទេអីហាកាត់អីនឹងលោកសិទ្ធីពួកខ្ញុំនេះណាគ្រាន់តែនិយាយក្នុងបំណងល្អសោះក៏លោកសិទ្ធីខឹងទៅហើយណែលោកសិទ្ធីខ្លួនជាសិទ្ធីធ្វើចិត្តឲ្យទូលាយតិចទៅគ្រាន់តែគេនិយាយតិចតួចនឹងកាច់ឆាប់ប៉ះទង្គិចផ្លូវចិត្តខ្លាំងម្ល៉េះប៉ុន្តែពួកឯងដាក់ទំនីឲ្យយើងរលីទ្រពបើយើងមិនខឹងទៅចម្លែកហេតុអីក៏នៅសុកសុកមកដាក់ទំនីយើងទៅវិញគ្រាន់តែយើងនេះរេចទឹកដាក់ពីងនៅផ្ទះខ្លួនឯងសោះក៏ពួកឯងមកដាក់ទំនីយើងដែរហាលោកសិទ្ធីតើខ្ញុំនេះនិយាយអីខុសបើលោកសិទ្ធីមិនហ៊ានចាយប្រាក់មិនហ៊ានជួលអ្នកបម្រើតើមានការងារណាឲ្យអ្នកភូមិធ្វើទៅបើការងារធ្វើតែខ្លួនឯងអស់ហើយខ្ញុំនិយាយនឹងតើវាខុសដែរមែនទេពួកខ្ញុំនេះនិយាយមានអីខុសទៅលោកសិទ្ធីមានទ្រព្យច្រើនម្លឹងហេតុអីក៏មិនចាយការងារឲ្យអ្នកស្រុកអ្នកភូមិគេធ្វើខ្លះទៅចាំបាច់អីដេកអោប្រាក់បែបនេះនោះខ្ញុំនេះពិតជាសង្ស័យណាស់ងាប់ទៅណាសំបីតែមកកាក់ម៉ាស៊ីនយកទៅមិនបានណាហើយនៅវល់យាមទ្រព្យនៅនឹងឯងប្រកបជាគ្មានបានទៅចាប់ចិត្តស្អីទេអើយពួកឯងនេះពុតជាជ្រៅទៅហើយធ្វើឲ្យយើងនេះខឹងខ្លាំងណាស់ហេតុអីក៏និយាយយូរទៅដាក់ទំនីយើងឲ្យស្លាប់ដាក់ទំនីយើងឲ្យរលីទ្រពអស់អញ្ចឹងយើងមិននៅនិយាយជាមួយពួកឯងទៀតទេទៅណាក៏ទៅ
យើងនឹងប្តឹងលោកពីភូមិហើយចាអរគុណហើយលោកសិទ្ធីដែលបានប្រាប់ដំណឹងមុនអញ្ចឹងពួកខ្ញុំទៅចាំលោកសិទ្ធីនិងលោកមេភូមិនៅផ្ទះហើយឆុងតែពីបែបាន់ទុកចាំគឺចាំទទួលភ្ញៀវពិសេសពិសេសនោះអីមែនតែប្តីសម្លាញ់ត្រូវហើយអូនយើងឆុងអាតែឆ្ងាញ់ជាងគេបំផុតមកទុកទទួលភ្ញៀវពិសេសពិសេសលោកមេភូមិអើយលោកមេភូមិខ្ញុំនេះមិនសុខចិត្តទេមើលចុះអាថុចហើយនឹងនាងភឹមណាវាផ្ដេសផ្ដាសខ្លាំងណាស់វាទៅដើរនិយាយប្រាប់គេនៅពេញភូមិថាខ្ញុំនេះគឺជានិយាយចាស់ដែរមិនដឹងស្គាល់ធម៌មិនដឹងស្គាល់អានោះទេមិនដឹងស្គាល់បាបកម្មទៀតផងអ្នកណាហ៊ានទៅទិញត្រីរបស់ខ្ញុំនឹងចូលរួមធ្វើអំពើបាបជាមួយគ្នាអ្នកណាគេទៅហ៊ានទិញត្រីរបស់ខ្ញុំទៀតទៅអើយខ្ញុំគ្មានប្រាក់ឯណាចិញ្ចឹមជីវិតទេឲ្យតែម៉ាក់ម៉ាក់នេះនោះអីហើយចុះមិនក៏រឿងរាវច្រើនខ្លាំងម្លេះឥឡូវនេះមើលទៅពីអ្នកប្តីប្រពន្ធនេះណាបើមិនបានណែនាំព្រឹមប្រដៅទេកាន់តែបានចិត្តហើយដើរនិយាយកាន់តែខ្លាំងឡើងខ្លាំងឡើងត្រូវហើយលោកមេភូមិបើលោកមេភូមិនៅតែបន្តឲ្យពួកវាបែបនេះណាខ្ញុំគិតថាពួកវាច្បាស់ជាបានចិត្តហើយវាគិតថាលោកមេភូមិមិនហ៊ានធ្វើស្អីវានោះណាទៅបានជាវាធ្វើយូរទៅកាន់តែផ្កូនទៅផ្កូនទៅសាហាវទៅសាហាវទៅហើយសំដីគ្មានកោតក្រែងចិត្តអ្នកណាគេសោះមុននេះបន្តិចណាសូមបីតែលោកសិទ្ធីក៏មកប្តឹងខ្ញុំដែរមិនអីទេយាយចាំខ្ញុំចាត់ចែងតាមនឹងគិតទៅអាចោចឲ្យនឹងមីកភុំនេះណាពិតជាហ៊ានសម្បំណាសូមបីតែលោកសិទ្ធីហើយក៏វានៅហ៊ានប៉ះពាល់ទៀតមើលទៅពួកវាប្រហែលជាមិនចង់រស់ទេអូលោកមេភូមិថាមែនមែនខ្ញុំមិនតន់នឹងដាំតែឆ្អិនផងឥឡូវលោកមេភូមិមកដល់បាត់ហើយថែមទាំងហើយអ្នកស្រុកមកច្រើនទៀតផងតើមកផ្ទះខ្ញុំមានកិច្ចការអ្វីដែរប្រហែលជាពួកគេនឹងណាចង់មកភ្លក់តែឆ្កាញ់នឹងហើយព្រោះថាលឺថាយើងបញ្ចេញតែដល់ឆ្កាញ់ប្រចាំតកលនោះអីបានជាគេចង់មកភ្លក់ប៉ុន្តែមកច្រើនម្លឹងម្លឹងខ្ញុំប្រហែលជាទទួលមិនបានដិតដល់ទេអាចមានអ្នកខ្លះបានហូបអ្នកខ្លះទៀតមិនបានហូបហើយសូមអធិស្ឋានទុកជាមុនផងអើមិនអីទេបើមានតែក៏ដាក់មកតែបើសិនជាគ្មានតែទេក៏ឆាប់ទៅជាមួយយើងទៅកុំឲ្យខាតពេលទៅណាលោកមេភូមិគឺហៅឯងទៅហូបតែនៅឯសាលាស្រុកព្រោះយើងត្រូវមកចាប់ឯងយកទៅដាក់គុកនឹងណាថាម៉េចនឹងលោកមេភូមិចង់មកចាប់ខ្ញុំមែនទេចង់មកចាប់ពួកខ្ញុំពីបាត់អ្វីទៅពួកខ្ញុំមិនបានធ្វើអ្វីខុសឯណារាល់ថ្ងៃនេះពួកខ្ញុំគឺជាប្រជាជនស្រត្រង់លោកមេភូមិធ្វើអញ្ចឹងប្រយ័ត្នខ្ញុំប្តឹងវិញណាឯងនៅមិនដឹងទៀតអីឥឡូវនេះពួកឯងជាប់ចោតពីបាត់បរិហាគេហើយអីបរិហាគេយ៉ាងម៉េចលោកមេភូមិពួកខ្ញុំនេះណានិយាយអ្វីដែលជាការប៉ັດតែប៉ុណ្ណោះមិនដែលនិយាយអ្វីដែលបំផ្លើសនោះទេហេតុអីបានជាមកចាប់ពួកខ្ញុំពួកឯងនេះណានិយាយឲ្យប៉ះពាល់ការរកស៊ីរបស់យើងហើយថែមទាំងប្រមាថជីវិតយើងហើយដាក់ទំនីឲ្យយើងនេះធ្លាក់នរោចអស់ជាច្រើនជាន់ទៀតផងគិតមើលទៅតើសម្ដីអស់ទាំងនេះវាសមនឹងឲ្យពួកឯងចូលគុកដែរទេត្រូវហើយចំណែកឲ្យខ្ញុំវិញណាសុខភាពល្អមាំមួនដើរសុខសុខស្រាប់តែពួកគេនឹងថាខ្ញុំនេះចិត្តស្លាប់ធ្វើឲ្យខ្ញុំនេះមានការភិតភ័យព្រួយបារម្ភឥឡូវចង់ឈឺទៅហើយឃើញទេសម្ដីរបស់ពួកឯងនេះណាធ្វើឲ្យពួកគេមានបញ្ហាជាច្រើនដូច្នេះយើងហៅពួកឯងទៅដោះស្រាយនៅសាលាស្រុកគឺពិតជាមិនខុសទេពួកឯងឆាប់ទៅយើងមិនចង់ផឹកតែនៅទីនេះនាំតែយូកានោះទេ
អើយលោកមេភូមិអើយលោកមេភូមិឲ្យខ្ញុំសុំទោសផងខ្ញុំមិនចង់ទៅសាលាស្រុកទេខ្ញុំមិនចង់ចូលគុកទេលោកមេភូមិខ្ញុំឈប់និយាយសម្ដីបែបនេះទៀតហើយលោកមេភូមិខ្ញុំក៏ដូចគ្នាដែរខ្ញុំនេះសន្យាថានឹងឈប់ប្រើសម្ដីអាក្រក់អាក្រក់មាត់ដាច់អីតទៅទៀតហើយខ្ញុំនឹងកែប្រែខ្លួនធ្វើជាមនុស្សល្អនិយាយអ្វីដែលចេះគិតប្រុងប្រយ័ត្នជាងនេះមិនធ្វើឲ្យប៉ះពាល់ដល់អារម្មណ៍និងការរងស៊ីរបស់អ្នកណាទៀតនោះទេសូមលោកមេភូមិមេត្តាដល់ពួកខ្ញុំផងទៅពួកឯងត្រូវចាំថាសម្ដីប្រៀបដូចជាកំបិតអញ្ចឹងពេលដែលនិយាយចេញមកអាចធ្វើឲ្យគេស្លាប់បានដូច្នេះមុននឹងនិយាយអ្វីចេញមកត្រូវតែចេះគិតគូរថ្លឹងថ្លែងខ្លះផងបើឯងមិនចេះគិតទេនិយាយឲ្យចេញតែពីមាត់ពួកគាត់ជាអន្តរាយដល់ខ្លួនជាមិនខានអានឹងបានជាគេនិយាយថារស់ក៏ដោយសារសម្ដីស្លាប់ក៏ដោយសារសម្ដីដែរត្រូវហើយពួកឯងនេះណាល្មមដល់ពេលដែលត្រូវចេះកែប្រែខ្លួនឯងហើយកុំមិនដោយឲ្យខ្លួនឯងប្រើសម្ដីក្រោតក្រៀតប៉ះពាល់ដល់អារម្មណ៍គេទៀតអីខ្ញុំដឹងខុសហើយយាយឲ្យខ្ញុំសុំទោសអ្នកទាំងអស់គ្នាចាប់ពីថ្ងៃនេះតទៅខ្ញុំប្រើសម្ដីណាដែលពីរោះពិសារតែប៉ុណ្ណោះមិនប្រើសម្ដីក្រត់ក្រៀតឬក៏សម្ដីអាក្រក់អីទៀតនោះទេសូមអ្នកទាំងអស់គ្នាអធិស្ឋានលើកលែងទោសឲ្យខ្ញុំផងត្រូវហើយអ្នកទាំងអស់គ្នាខ្ញុំក៏យល់ថាទង្វើដែលខ្ញុំធ្វើកន្លងមកគឺវាមានការខុសឆ្គងខ្លាំងណាស់ប៉ុន្តែខ្ញុំនៅតែធ្វើទង្វើនេះដោយសារតែពួកខ្ញុំមានចិត្តអប្រិយគិតចង់ធ្វើបាបអ្នកទាំងអស់គ្នាឥឡូវនេះខ្ញុំដឹងខុសហើយទើបដឹងថាការនិយាយធ្វើបាបអ្នកទាំងអស់គ្នានេះវាប៉ះពាល់ដល់ខ្លួនឯងធ្វើឲ្យខ្លួនឯងនេះស្ទើរតែធ្លាក់អន្តរាយសង្ឃឹមថាអ្នកទាំងអស់គ្នាលើកលែងទោសឲ្យខ្ញុំផងពួកខ្ញុំសន្យាថានឹងកែប្រែខ្លួនឈប់និយាយបែបនេះទៀតហើយបានយើងចាំមើលតើពួកឯងអាចកែប្រែខ្លួនបានដែរឬទេបើសិនជាពួកឯងនៅតែមិនកែប្រែខ្លួនទៀតពួកឯងប្រកាសជាទៅដោះស្រាយជាមួយនឹងយើងនៅឯសាលាស្រុកហើយ